បង្កើតរឿងឆ្លោះគ្នាបែប sweet sweet ដូចឡាកុងឡាប៉មួយមើល share វីដេអូយ៉ាអួនេះដើម្បីថាបើមិននាំយើងទៅគឺដឹងតែយើងខឹងងបាសដៃបាសជើងអីចឹងទៅពួកអីយ៉ាអួគេទំនងណាគេធ្វើស្រត់ថ្មីថ្មីស្រស់ស្រស់ប្រចាំថ្ងៃលក្ខណៈថាប្រើតែម្សៅទឹកដោះគោឲ្យធម្មជាតិអត់មានគ្រឿងរក្សាទុកអីអត់មានទេហើយគេយកយ៉ាអួហ្នឹងយកមកដាក់ជាមួយផ្លែឈើស្រស់មកកំប៉ុង3ដុល្លារ5កាក់ទេហើយបើយើងទិញ2កែវកែវទី2គឺបញ្ចុះ25%ហើយបើយើងទិញតែមួយកែវទេគឺមាននិយាយទៅចាប់ស្លឹកឆ្នោតទៀតចាប់ស្លឹកឆ្នោតមានឈ្នះដល់50ដុល្លារពិសេសហើយយ៉ាអួផ្លែឈើចម្រុះរបស់គេហ្នឹងហើយអ្វីដែលកាន់តែពិសេសទៀតលក្ខណៈចិនចិនណាគឺយើងទៅថតរូបផុសឲ្យ tag ហាងអីចឹងទៅ like page ទៅទទួលបានអាំងប៉ាវមួយតែក្នុងអាំងប៉ាវហ្នឹងមានរង្វាន់ច្រើនណាចឹងកុំភ្លេចទៅ check out នៅហាងយ៉ាអួនេះដែលគាត់មានជាប្រភេទកឡុកមានប្រភេទជាដាក់មួយស្រាបៀទៀតយ៉ាអួរបស់គេហ្នឹងប្លែកមែនតើនិយាយទៅ drink របស់គាត់គឺគាត់បង្កើតរសជាតិចេញមកប្លែកប្លែក unique ហើយគាត់ផ្ដោតទៅលើយ៉ាអួជាមួយនឹងប្រភេទផ្លែឈើស្រស់ដែលគាត់យកមកកឡុកមកយកធ្វើញ៉ាំជាមួយយ៉ាអួល្អមានជា probiotic ច្រើននៅក្នុងយ៉ាអួហ្នឹងអីចឹងទៅហើយប្រភេទតែផ្លែឈើរបស់គាត់នេះអាមិចនេះគឺឆ្ងាញ់ណាស់រសជាតិអែម recommend ណារសជាតិមួយហ្នឹងហើយនេះគឺជាហាង Friday Yogurt ដែលគាត់មានទីតាំងថ្មីទើបតែបើកនៅ IFL ដែលពុកម៉ែបងប្អូនពេលយើងមកដល់គឺទិញ drink មួយកែវគឺយើងនឹងទទួលបានស្លឹកឆ្នោតមួយកោះយករង្វាន់ភ្លាមៗមានដល់50ម៉ឺនទៀតពិសេសខ្លាំងហើយបើសិនបើយើងថតរូប like page ហើយ tag page អីរបស់គាត់អីចឹងទៅចាប់អាំងប៉ាវបានទៀតអែមហើយយើងមកដល់នេះហាង IFL របស់គាត់ណា design decor អីមកស្អាតហើយតម្លៃអីក៏សមរម្យហើយនេះគេសិតតាអតិថិជនដែលថតរូបផុសអីចឹងទៅ tag ហាងរបស់គាត់ទៅបានអាំងប៉ាវហើយមានកន្លែងអង្គុយនៅជាន់ខាងលើអីចឹងទៅហើយគាត់មានទីតាំងទី1របស់គាត់ហ្នឹងនៅផ្សារ U Mall ដែលនៅផ្សារ U Mall គាត់បើកម៉ោង9ព្រឹករហូតដល់ម៉ោង10យប់ហើយសម្រាប់នៅ IFL គាត់បើកម៉ោង8ព្រឹកដល់ម៉ោង10យប់អញ្ចឹងពុកម៉ែបងប្អូនហាងរបស់គាត់គឺជាហាងមួយដែលផ្ដោតទៅលើយ៉ាអួដែលគាត់មានការផលិតសង្វាក់ផលិតកម្មធ្វើយ៉ាអួចេញពីម្សៅទឹកដោះគោធម្មជាតិពិតពិតហ្មងអត់មានអីណាដាក់សារធាតុរក្សាទុកអីគឺអត់មានទេនិយាយទៅញ៉ាំទៅគឺល្អសុវត្ថិភាពព្រោះគាត់ធ្វើថ្មីថ្មីជាប្រចាំតែម្ដងជាមួយនឹងយ៉ាអួរបស់គាត់ប្រើពេលធ្វើ16ម៉ោងហើយការកូរការធ្វើរបស់គាត់នេះគឺមានការវាស់ស្ទង់កម្ដៅអីត្រឹមត្រូវព្រោះយ៉ាអួបើថាគាត់ថាបើធ្វើអត់ត្រូវក្បួនគឺអត់ឆ្ងាញ់ទេចាញ់ទិញកំប៉ុងឡើយអញ្ចឹងត្រូវតែមានក្បួនក្នុងក្បួនខ្នាតធ្វើឲ្យបានត្រឹមត្រូវហើយពិសេសជាងយ៉ាអួគេទិញមកស្រាប់ស្រាប់អញ្ចឹងណាយ៉ាអួគាត់គឺ fresh ហ្មងធ្វើចេញពីទឹកដោះគោម្សៅទឹកដោះគោហើយមានការកូរកម្ដៅអីហ្នឹងគឺមានការរក្សាទុក control អីត្រឹមត្រូវហើយផ្លែឈើគឺគាត់ប្រើប្រភេទផ្លែឈើស្រស់តែពុកម៉ែបងប្អូននៅកន្លែងគាត់មិនមែនមានតែប្រភេទផ្លែឈើស្រស់កំប៉ុងដាក់យ៉ាអួហ្នឹងគាត់មានជាប្រភេទច្រើនទៀតមានជាប្រភេទយ៉ាអួដែលគាត់ច្រកលក់ស្រាប់ស្រាប់ក៏ដូចជាប្រភេទ drink ជាច្រើនដែលគាត់ច្នៃចេញពីយ៉ាអួហ្នឹងដែលនេះហើយជាយ៉ាអួរបស់គាត់នៅពេលដែលកូរហើយសម្រាប់គឺវាចេញរូបរាងបែបហ្នឹងហើយគេយកវាមកដាក់ជាមួយនឹង mix ជាមួយផ្លែឈើចម្រុះដែលអ្នកទាំងអស់គ្នាអាចជ្រើសរើសបានច្រើនសេរីមែនតើហើយអានេះញ៉ាំទៅគឺល្អសម្រាប់សុខភាពរបស់យើងហើយយើងទុកដាក់ក្នុងទូទឹកកកត្រជាក់អីគឺរក្សាទុកបានទៀតអត់ពិបាកអីទេហើយអ្វីដែលពិសេសគឺអ្នកដែលគាត់ចង់ថែគីឡូថែរាងអីចឹងចង់កិច្ចញ៉ាំសាច់ញ៉ាំបាយអីចឹងអាចសាកយ៉ាអួនេះបានញ៉ាំមកកំប៉ុងនេះគឺដឹងតែជំនួសបាយមួយពេលបានយ៉ាងផុយតែម្ដងសម្រក់គីឡូញ៉ាំផ្លែឈើល្អល្អហើយយ៉ាអួទៀតអញ្ចឹងនិយាយទៅបង្កើតរឿងឆ្លោះគ្នាមួយគ្រាន់តែ share អីចឹងណាថាបើគេក្រាស់យើងគេដៃគូយើងមែនគេនាំយើងទៅហើយព្រោះអីយ៉ាអួនេះតម្លៃពិសេសណាស់សម្រាប់សាខាទៅនៅ IFL ណាពុកម៉ែបងប្អូនទិញកែវទី1តម្លៃធម្មតាកែវទី2បញ្ចុះ25%កែវទី3ក៏25%កែវទី4កែវទី5ឡើង25%ទាំងអស់ហើយគេមានជាប្រភេទយ៉ាអួកំប៉ុងលក្ខណៈថាគេមានរសជាតិ3 4រសជាតិអញ្ចឹងណារសជាតិប្លែកប្លែកដែលគេលាយជាមួយស្វាយរសជាតិអីអីចឹងទៅអញ្ចឹងពុកម៉ែបងប្អូនដែលចូលចិត្តយ៉ាអួនៅកន្លែងចូលចិត្តប្រភេទញ៉ាំយ៉ាអួអាចទៅសាកទៅភ្លក់រសជាតិនៅហាងសាខាថ្មីដែលគាត់ទើបតែបើកនៅ IFL ហ្នឹងឯងសាខាទី1របស់គាត់គឺនៅក្នុង U Mall ដែលពុកម៉ែបងប្អូនអាចទៅរកបានដូចគ្នាហើយនេះហើយគេយកយ៉ាអួហ្នឹងគឺយកមកក្លុកទៀតអញ្ចឹងគឺគេមានជាប្រភេទក្លុកមានជាប្រភេទ shake មានជាប្រភេទអីច្រើនមែនតើហើយនេះគេ shake លក្ខណៈ shake អាមួយទៀតគេក្លុករបៀបដូច frappe អីចឹងទៅអញ្ចឹងសម្រាប់ការ shake យ៉ាអួនេះគឺមានរសជាតិច្រើនដូចគ្នាដែលខ្ញុំថតថ្ងៃហ្នឹងគឺថតតាប្រចាំតកូលមានលក្ខណៈ shake មួយ strawberry shake ជាមួយអីចឹងណាមានច្រើន flavor មែនតើពុកម៉ែបងប្អូនអាចសាកល្បងភ្លក់រសជាតិនៅកន្លែងគាត់ព្រោះជាជាងយើងញ៉ាំប្រភេទ drink អីដែលផ្អែមផ្អែមរបៀបថាវាមិនសូវជួយអីយើងប៉ុន្តែអានេះវារបៀបជាភេសជ្ជៈមួយដែលយើងញ៉ាំទៅមានជាតិផ្លែឈើផ្អែមចេញពីផ្លែឈើហើយមានយ៉ាអួដែលជួយដល់កាពះពោះវៀនរបស់យើងទៀតនេះជាចំណុចល្អខ្លាំងណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជាអ្នកស្រឡាញ់រៀងញ៉ាំទៅល្អអីហ្នឹងគឺត្រូវហើយព្រោះអីម្សៅទឹកដោះគោរបស់គាត់សិតតែយកមកពី New Zealand ហើយការឲ្យឡើងមេហ្នឹង8ម៉ោងហើយរយៈពេលធ្វើរបស់គេហ្នឹងមកចប់ហ្មងគឺ16ម៉ោងណោះហើយ។ និយាយទៅគឺល្អហើយអ្វីដែលប្លែកទៀតហ្នឹងគឺយកមកដាក់ជាមួយនឹងប្រភេទស្រាបៀរបានអ្វីដែលប្លែកនិយាយទៅយ៉ាអួគាត់មានមនុយមួយលាយមួយស្រាបៀរពិសេសមែនតើអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលដែរចង់សាកភ្លក់រសជាតិយ៉ាអួមួយស្រាបៀរផ្លែឈើហ្នឹងវាមិនអីមិនអញ្ចឹងណាហើយអានេះជាប្រភេទក្លុកដែលជាប្រភេទ frappe ដែលគេយកមកក្លុកជាមួយផ្លែឈើដាក់ជាមួយយ៉ាអួនឹងអញ្ចឹងទៅ strawberry stop អីចឹងណានេះជា drink ដែលគាត់ច្នៃប្រឌិតចេញមករបស់កូនខ្មែរយើងព្រោះអីគាត់ជាអ្នកជំនាញលក់ផ្លែឈើបោះដុំតាំងពីដើមមកហើយអញ្ចឹងគឺគាត់បើកហាងនេះមកគឺត្រូវតែម្ដងអ្វីដែលតែសើគាត់គឺគាត់ផលិតយ៉ាអួថ្មីគាត់ហ៊ានផលិតខ្លួនឯងគាត់ហ៊ានធ្វើគ្រឿងផ្សំដែលមានប្រភពច្បាស់លាស់ណាគាត់អត់ទិញយ៉ាអួស្រាប់ស្រាប់យកមកលក់ទេហើយផ្លែឈើដូចគ្នាគឺគាត់មានជាប្រភេទតែផ្លែឈើដែលខ្ញុំចូលចិត្តខ្លាំងតែផ្លែឈើហ្នឹងគឺគាត់ក្លុកគ្រប់មុខហើយវាជូរអែមលក្ខណៈថាមានក្រូចមានអីនៅក្នុងហ្នឹងញ៉ាំទៅគឺឆ្ងាញ់ fresh មាន passion ដាក់ពីលើចឹងទៀតឆ្ងាញ់ហើយតម្លៃអីគឺសមរម្យអត់ថ្លៃទេពុកម៉ែបងប្អូនតម្លៃហ្នឹងគឺទទួលយកបានដែលយើងអាចទៅសាកល្បងភ្លក់បានឈ្មោះ Friday Yogurt នឹងឯងកុំភ្លេច note ទុកដែលមានទីតាំងនៅម្ដុំសាលា IFL ផ្លូវ261កែ122ហើយសម្រាប់យ៉ាអួរនៅកន្លែងគាត់ពិសេសហើយកុំភ្លេច note ទុកអរគុណច្រើន bye bye.